សេចក្តីណែនាំរបស់រដ្ឋបាលខេត្តត្បូងឃ្មុំស្តីពីវិធានការទប់ស្កាត់បទល្មើសថ្នាំកសិកម្មនិងជីកសិកម្មសេចក្តីណែនាំស្តីពីវិធានការទប់ស្កាត់បទល្មើសថ្នាំកសិកម្មនិងជីកសិកម្មថ្នាំកសិកម្មនិងជីកសិកម្មជាធាតុចូលយ៉ាងសំខាន់ក្នុងផលិតកម្មកសិកម្មថ្នាំកសិកម្មគឺជាផលិតផលដែលលាយផ្សំដោយសមាសធាតុផ្សំឬល្បាយនៃសារធាតុសកម្មនិងសារធាតុនិចលដែលប្រើប្រាស់ដើម្បីបង្ក្រាបសមាសភាពចង្រៃក្នុងគោលបំណងការការពារផលដំណាំជីកសិកម្មគឺជាសារធាតុចិញ្ចឹមដើម្បីជំរុញនៅបណ្ដូកម្មគីមីដែលជួយទ្រទ្រង់និងឲ្យប្រសើរឡើងដល់ការលូតលាស់ឬទិន្នផលទាំងបរិមាណនិងគុណភាពនៃដំណាំការប្រែប្រួលអាកាសធាតុនិងការប្រែប្រួលគុណភាពដីបានជំរុញឲ្យកសិករប្រើប្រាស់ថ្នាំកសិកម្មនិងជីកសិកម្មទន្ទឹមនឹងតម្រូវការប្រើប្រាស់ថ្នាំកសិកម្មនិងជីកសិកម្មក្នុងផលិតកម្មកសិកម្មរដ្ឋបាលខេត្តពិនិត្យឃើញថាទោះបីជាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញសេចក្តីណែនាំស្តីពីការជំរុញការគ្រប់គ្រងមូលដ្ឋានអាជីវកម្មនិងពង្រឹងការធ្វើអធិការកិច្ចថ្នាំកសិកម្មនិងជីកសិកម្មតាមបណ្ដារាជធានីខេត្តដើម្បីគៀកប្រមូលផ្ដុំកម្លាំងទប់ស្កាត់បទល្មើសថ្នាំកសិកម្មនិងជីកសិកម្មប្រកបដោយប្រសិទ្ធភាពហើយមន្ត្រីជំនាញខេត្តខំជំរុញការគ្រប់គ្រងមូលដ្ឋានអាជីវកម្មនិងការធ្វើអធិការកិច្ចថ្នាំកសិកម្មនិងជីកសិកម្មយ៉ាងណាក្តីក៏នៅមានបលល្មើសកើតមាននៅតាមក្រុងស្រុកមួយចំនួនកត្តាខាងលើជាមូលហេតុបង្កឲ្យមានហានិភ័យដល់ផលិតភាពដំណាំសុវត្ថិភាពចំណីអាហារសុខភាពសាធារណៈមនុស្សសត្វរុក្ខជាតិនិរន្តរភាពបរិស្ថាននិងបង្កការលំបាកជាច្រើនទៀតដើម្បីលើកកម្ពស់ការអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងថ្នាំកសិកម្មនិងជីកសិកម្មលិខិតបទដ្ឋានកិត្តិយសនិងសេចក្តីណែនាំនានាឲ្យកាន់តែមានប្រសិទ្ធភាពសម្ដៅបង្ហាញឲ្យឃើញកាន់តែច្បាស់ពីគុណសម្បត្តិនិងគុណវិបត្តិនៃថ្នាំកសិកម្មនិងជីកសិកម្មរដ្ឋបាលខេត្តត្បូងឃ្មុំសូមធ្វើការណែនាំនិងដាក់ចេញនូវវិធានការអនុវត្តដូចតទៅ1. មន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវបង្កើនការតាមដានស្រាវជ្រាវត្រួតពិនិត្យរាល់សកម្មភាពពាក់ព័ន្ធទៅនឹងការធ្វើពាណិជ្ជកម្មការចរាចរថ្នាំកសិកម្មនិងជីកសិកម្មនៅក្នុងខេត្តនិងជំរុញការធ្វើអធិការកិច្ចតាមបណ្ដាដេប៉ូលក់ដុំលក់រាយថ្នាំកសិកម្មនិងជីកសិកម្មប្រកបដោយការទទួលខុសត្រូវវិជ្ជាជីវៈខ្ពស់ត្រូវបង្កើនការអប់រំផ្សព្វផ្សាយបណ្ដុះបណ្ដាលដល់អាជីវករប្រជាកសិករអំពីការទុកដាក់ប្រើប្រាស់ថ្នាំកសិកម្មនិងជីកសិកម្មប្រកបដោយប្រសិទ្ធភាពនិងសុវត្ថិភាពត្រូវចាត់វិធានការតឹងរឹងមើងម៉ាត់នៅរាល់សកម្មភាពដែលផ្ទុយទៅនឹងច្បាប់កំណត់2អញ្ញាធរដែនដីស្រុកក្រុងឃុំសង្កាត់ត្រូវផ្ដល់កិច្ចសហការជាមួយមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទដើម្បីជំរុញការអប់រំផ្សព្វផ្សាយបណ្ដុះបណ្ដាលនិងពង្រឹងការអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងថ្នាំកសិកម្មនិងជីកសិកម្មឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់3កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទអង្គភាពមានសមត្ថកិច្ចតាមច្រកព្រំដែនត្រូវផ្ដល់កិច្ចសហការជាមួយមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទដើម្បីទប់ស្កាត់រាល់ការនាំចូលនិងចរាចរថ្នាំកសិកម្មនិងជីកសិកម្មដោយខុសច្បាប់នៅតាមច្រកព្រំដែននីមួយៗនិងនៅតាមដងផ្លូវនានាក្នុងករណីបទល្មើសជាក់ស្ដែងត្រូវឃាត់ចាប់និងបញ្ជូនមកសមត្ថកិច្ចជំនាញនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទដើម្បីចាត់វិធានការតាមច្បាប់ជាធរមាន4ពាណិជ្ជករប្រតិបត្តិករអាជីវករលក់ដុំលក់រាយថ្នាំកសិកម្មនិងជីកសិកម្មត្រូវតែអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងថ្នាំកសិកម្មនិងជីកសិកម្មនៅលិខិតបទដ្ឋានកិត្តិយសឲ្យបានត្រឹមត្រូវនិងប្រកាន់ខ្ជាប់ក្រមសីលធម៌វិជ្ជាជីវៈអាជីវករលក់ដុំលក់រាយថ្នាំកសិកម្មនិងជីកសិកម្មត្រូវដាក់តាំងលក់ត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសនិងធ្វើការវិនិច្ឆ័យរោគសញ្ញាឲ្យបានច្បាស់លាស់មុនសម្រាប់ផ្ដល់ធាតចូលទៅអ្នកប្រើប្រាស់ព្រមទាំងណែនាំឲ្យច្បាស់ពីរបៀបប្រើប្រាស់របៀបរក្សាសុវត្ថិភាពផ្ទាល់ខ្លួនរបៀបនៃការបោះចោលសម្បកថ្នាំកសិកម្មនិងជីកសិកម្ម
ម្មជៀសវាងការយកទៅប្រើហើយគ្មានគុណភាពនិងប៉ះពាល់ដល់សុខភាពការលក់ដុំលក់រាយថ្នាំកសិកម្មត្រូវមានលិខិតអនុញ្ញាតត្រឹមត្រូវបន្ទាប់ពីឆ្លងកាត់វគ្គអប់រំសមត្ថភាពវិជ្ជាជីវៈពីមន្ត្រីជំនាញនិងនីតិកម្មកសិកម្មនិងមិនត្រូវតាំងលក់លាយឡំចម្រុះជាមួយទំនិញផ្សេងទៀតដែលងាយគ្រោះថ្នាក់ដល់សុខភាពផលប្រយោជន៍អ្នកជិតខាងសាធារណជននិងបរិស្ថាន5បងប្អូនប្រជាកសិករត្រូវទទួលយកថ្នាំកសិកម្មនិងជីកសិកម្មដែលមានសម្បកវេចខ្ចប់បកប្រែជាភាសាខ្មែរមានសុពលភាពទាំងបច្ចិកានិងគុណភាពប្រើប្រាស់និងប្រើប្រាស់ស្របតាមការណែនាំនៅលើសម្បកវេចខ្ចប់បងប្អូនប្រជាកសិករត្រូវរក្សាទុកថ្នាំនិងសម្បកថ្នាំកសិកម្មក្រោយពេលប្រើប្រាស់ឲ្យផុតពីដៃក្មេងផុតពីកន្លែងចិញ្ចឹមសត្វឆ្ងាយពីប្រភពទឹកនិងចំណីអាហារទទួលបាននៅការណែនាំនេះមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទអញ្ញាធរដែនដីក្រុងស្រុកឃុំសង្កាត់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទសមត្ថកិច្ចតាមបណ្ដាច្រកព្រំដែនពាណិជ្ជករប្រតិបត្តិករអាជីវករអង្គភាពពាក់ព័ន្ធទាំងអស់ត្រូវយកចិត្តទុកដាក់អនុវត្តដោយស្មារតីប្រុងប្រយ័ត្នប្រសិទ្ធភាពនិងការទទួលខុសត្រូវខ្ពស់ចាប់ពីថ្ងៃចុះហត្ថលេខាតទៅថ្ងៃសុក្រ8កើតខែចែកឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្បូងឃ្មុំថ្ងៃទី12ខែមេសាឆ្នាំ2019អភិបាលខេត្តជាមច័ន្ទសោភ័ណ្ឌ